่งอ๊อกนี่ปัญญาปรับตะไคร้ให้บัดฟีป้าป้าส้มเราก็ไฟมาเรียแรงตักฟีบมปงกะสำนอลป้ามันโดยชนะเตสัตว์แต่งอ่อนนังสลัมป้ายักฟีบแต่ยังตีเฮ้ยเจ้ามามาเพลย์เพลย์สิตรังเราจบเตี้ยกินไปจูเซอเดอร์ป้าป้าหนังนาทีนี้การมาปงตักก็มาดองปีป้าไอ้เต้ปุ๊กก้นมันตุกป้าไอ้เนยมันไอ้เต้វាគួរឲ្យភ្ញាក់ផ្អើលដែលយើងភ្លេចថាតាមឈើគឺជាខ្លឹមសារនៃអូស្មាន់កាបូនិញយើងរួចផុតពីគ្រោះថ្នាក់ហើយហើយបានរកឃើញចំណុចខ្សោយរបស់ក្រុមបិសាចយេឈ្នះហើយឈ្នះហើយលោកមានបញ្ហាអីយើងគិតថាលោកហាត់ច្រើនពេកមិនក៏ដកដង្ហើមខ្សោយមកលេះប្រហែលមកពីយើងមិនទាន់បានញ៉ាំឆ្អែតយើងនឹងស្រូបផ្សែងចេញពីរោងចក្រម្ដងទៀតលោកបណ្ឌិតមានរឿងហើយអេមានរឿងអីបំពង់ទឹកស្អុយដែលប៉ាប៉ាបិទកំពុងហូរចូលរោងចក្ររោងចក្រលិចទឹកអស់កម្មកររត់ចោលទាំងអស់អូមិនមិនចុចងូតុងភ្លាមទៅបណ្ឌិតដឺអរគុណអ្នកទាំងអស់គ្នាសម្រាប់ការខំប្រឹងប្រែងដើម្បីការពារបរិស្ថានដោយសារតែការខិតខំនោះបរិស្ថានមានភាពប្រសើរឡើងច្រើនលោកឃើញរឿងនេះទេក្រន្តត្រូវការកេងប្រវាញ់បដិឋានយ៉ាងពេញលេញដើម្បីរកលុយហេតុអីបានជាខំប្រឹងយ៉ាងនេះមែនទេយោការបរិឆាជាមួយគ្រូសាកសិករអស់ចាចិត្តមកដល់ហើយចាំមើលទាំងអស់គ្នាថាតើគ្រូសានោះវាចាញ់ពួកយើងយ៉ាងណានិយាយនឹងគ្រប់ក្រងភពផែនដីនេះហើយកេងប្រវាញ់វាឲ្យបានម៉ត់ចត់ជាងនេះហើយពួកឯងនឹងទទួលបានប្រាក់កាន់តែច្រើនបណ្ឌិតវាមិនទាន់ចប់ទេស្អីគេចាំនិយាយមកមានមនុស្សជាច្រើនកើតជំងឺស្បែកចម្លែកហើយមន្ទីរពេទ្យផ្ទុកលើសកំណត់ចុះហេតុនេះបានទៅពេទ្យជាជាងមកទីនេះមន្ទីរពេទ្យលើសបន្ទុកហើយយើងបងពមានពួកឯងពីមុនមកហើយមានការបំភាយច្រើនពេកមានដើមឈើតិចហើយការថយចុះអូសូនគឺជាធម្មជាតិបើចង់បានលុយគឺត្រូវតែបងដោយសារតែភ្លៀងធ្លាក់ខ្លាំងជាច្រើនថ្ងៃជាប់ៗគ្នាទឹកជំនន់បានកើតឡើងគ្រប់ទីកន្លែងនៅក្នុងទីក្រុងរបស់បណ្ឌិតដឺប្រជាពលរដ្ឋបានបាត់បង់ទ្រព្យសម្បត្តិអស់ហើយផ្ទះរបស់ពួកគេត្រូវលិចទឹកនៅលើភ្នំដែលគ្មានដើមឈើភ្លៀងធ្លាក់ខ្លាំងបានបោកបក់ដីយ៉ាងច្រើនសន្ធឹកសន្ធាប់ដោយសារការហូរច្រោះបណ្ដាយបាក់ដីនៅកន្លែងជាច្រើននេះជាការជួបដំណឹងអំពីការជំរាបបន្តប្រជាពលរដ្ឋរស់នៅក្រោមទំនប់វិរៈអកិសនីភ្លៀងធ្លាក់ខ្លាំងណាស់ទឹកក្នុងទំនប់ឡើងខ្ពស់បណ្ឌិតដឺកំពុងបញ្ចេញទំនប់គ្រប់គ្នាត្រូវជំរាបចេញជាបន្តនោះហើយជាលទ្ធផលនៃការកាប់ព្រៃឈើក៏ឲ្យអាណិតប្រជាជនណាសួស្តីអ្នកទាំងអស់គ្នាតើអ្នកជានរណាស៊ីត្រូវសូមជួយសង្គ្រោះកូនស្រីខ្ញុំផងនាងមានជំងឺឆ្លងប៉ុន្តែមន្ទីរពេទ្យរបស់បណ្ឌិតដឺផ្ទុកលើសកំណត់ដូច្នេះយើងនាំនាងមកទីនេះដើម្បីស្វែងរកមន្ទីរពេទ្យដើម្បីព្យាបាលឥឡូវនេះនៅស្រុកនោះមនុស្សគ្រប់គ្នាឆ្លងជំងឺប៉ាម៉ាអេមានមនុស្សត្រូវការជំនួយអរគុណគ្រូសាកសិករដែលបានជួយយើងព្យាបាលឥឡូវនេះយើងត្រូវទៅផ្ទះដើម្បីសម្អាតផ្ទះបន្ទាប់ពីព្យុះនិងទឹកជំនន់ប៉ុន្តែយើងមានការភ័យខ្លាចយ៉ាងខ្លាំងដោយសារតែការរាតត្បាតនឹងគ្រោះធម្មជាតិដែលកំពុងកើតឡើងនោះហើយជាផលវិបាកនៃការបំផ្លាញបរិស្ថានការកាប់ដើមឈើនិងការចោលសំរាមគ្រូគ្នាត្រឡប់ទៅផ្ទះហើយការពារបរិស្ថានបន្តិចម្ដងបន្តិចម្ដងហើយអ្វីៗនឹងល្អប្រសើរវិញគ្មានផ្លូវទេយើងខ្លាចក្រុមបិសាចខ្លាំងណាស់បើយើងមិនធ្វើតាមបញ្ជាគេយើងនឹងត្រូវចាប់ខ្លួនតើគ្រូសាកសិករអាចារ្យអាចជួយយើងបានទេយើងត្រូវការអ្នកទាំងអស់គ្នាយើងក៏គិតបែបនេះដែរដោយសារតែក្រុមបិសាចនៅតែខ្លាំងប៉ុន្តែយើងត្រូវប្រឈមមុខនឹងវាប៉ាម៉ាព្រោះពេលវេលាណាត់ជួបជាមួយក្រុមបិសាចជិតមកដល់ហើយដូច្នេះយើងត្រូវគិតពីវិធីមួយអេកូនបានរកវិធីមួយហើយតាមណាត់គ្នាជាមួយពួកគេក្នុងរយៈពេល3ថ្ងៃម៉ាក់នៅពេលនោះនឹងមានភ្លៀងធ្លាក់ខ្លាំងដែលអំណោយផលសម្រាប់យើងយើងត្រូវការការយល់ព្រមពីអ្នករាល់គ្នាតើអ្នកទាំងអស់គ្នាត្រៀមខ្លួនហើយឬនៅរួចរាល់ខានជូបគ្រូសាកាសិកអស់ចាយូហើយពួកឯងពិតជារស់នៅបានយូរមែនថ្ងៃនេះពួកឯងនឹងបានឃើញអំណាចរបស់លុយបងប្អូនជាទីស្រឡាញ់យើងបានចំណាយពេលយ៉ាងយូរនៅក្នុងការរស់នៅប្រកបដោយភាពរីករាយឥឡូវដល់ពេលអ្នកហើយគឺត្រូវជ្រើសរើសខាងណាខាងយើងគឺបន្តស្លៀកពាក់ឲ្យមានភាពសប្បាយរីករាយឈរខាងអេh
ឃើញច្បាស់ទេអ្វីដែលមនុស្សត្រូវការមិនត្រឹមតែលុយប៉ុណ្ណោះទេគឺមានសុខភាពសន្តិភាពនិងសុភមង្គលអរគុណអ្នកទាំងអស់គ្នាដែលជឿជាក់លើពួកយើងពួកលោកចាញ់ហើយសូមប្រគល់ដីនេះជូនប្រជាពលរដ្ឋជាបញ្ញាប់ទៅពួកឯងនឹងចាញ់ចុះបើយើងមិនចូលចិត្តនៅទីនេះយើងនឹងបង្ហាញពួកឯងថាអ្នកណាជាម្ចាស់ពិតប្រកបនៃកន្លែងនេះយើងមិនត្រូវការកម្លាំងរបស់ពួកឯងទេមើលកម្លាំងរបស់យើងនឹងខូឡូទៅខ្លាចរនៅខ្លាចរនៅអោមនុស្សល្ងងអើយឯងនឹងស្ដាយក្រោយដល់ក្បត់យើងគ្រប់គ្នាបានប្រមូលការធ្វើដំណើរទាំង8សន្លឹកក្នុងប្រអប់ទៅដល់កូននីមួយៗដើម្បីបដូរយកអាយភ្លៀងឲ្យមែនទេភ្ញាក់ផ្អើលទេបិសាចចាស់ស្អីគេភ្លៀងពួកឯងយល់សពមែនទេយើងមកតាមការជាកលធាតុអាកាសវាមិនអាចមានភ្លៀងធ្លាក់ទេដៃសាលោកបានបំផ្លាញបរិស្ថានតែលោកអាចដឹងពីការប្រែប្រួលអាកាសធាតុរបៀបណាសិត្រូវឯងអ្នករត់គ្នាបានពាក់អាវភ្លៀងរួចហើយ1 2 3មកទៅលើមេក្រុមបិសាចអូកងទ័ពរបស់យើងមិនអាចទប់ទឹកភ្លៀងបានទេមិនអាចទៅរួចទេមនុស្សយន្តរបស់យើងក៏មិនអាចត្រូវទឹកភ្លៀងបានដែរលោកមនុស្សស្មាតដល់មែនទេបដិទ្ធដល់ពេលត្រូវសងហើយលោកគឺជាស្ដេចសេអូដឺល្អណាស់មិនងាយស្រួលទេអើដើមឈើបៃតងយើងស្អប់ដើមឈើបៃតងបណ្ឌិតដឺលោកមនុស្សសមានដល់មែនទេលោកមនុស្សសមានថាបិសាចសេអូដឺអាចត្រូវបានបំផ្លាញយ៉ាងងាយស្រួលជាមួយនឹងរុក្ខជាតិតូចតូចទៅនេះមែនទេដោយសារតែគាត់ភ្លេចថាដើមឈើអាចស្រូបយកឧស្ម័នកាបូនិកអូកូនកូនរបស់យើងជាកំហុសរបស់យើងដែលកូនកូនខ្លាចជាភពបែបនេះខូឡូតាប់ហេប្រញាប់ឡើងបើមិនដូច្នេះទេលោកនឹងត្រូវគ្រូសាកសិករអស់ចាចាប់ខ្លួនយេយេយេឈ្នះហើយឈ្នះហើយអរគុណយេឈ្នះហើយអរគុណគ្រូសាកសិករអស់ចាចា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 អរគុណគ្រូសាកសិករអស់ចាចា